ขนมมวยบุกวนนี้ยำโชว์นกกระดาษเลยบางวันทองอัดโชว์ไว้คือยำอัดโชว์บ่าบ่าตัวอยากได้ผมมีเงินยำโชว์ไว้แต่สายยำโชว์กระดาษเลยบ่าบ้านอัดท้อยยำบ้านเตอร์ดาโชว์ไว้บ่เสนอคนบ่ายำดาโชว์ปีเพี้ยนก็ท้อยก็ยำดาโชว์กระดาษเลยกระดาษบ่าบ่าสามปีขนมจัดเยอะยังจองปะสกทีเยอะเลยก็ยังจองทาปะชุดสไลบันทองเจมส์มาทำเลือกปีคือยังจองปะสกทีเชียงมองปะสกทีเดี๋ยวแต่ยำดังนากระลาก็สกทีกดไว้บัดไม่กดโชว์ไว้ไม่ยำดังแต่เคยการตัวก้นกดการถอยก้นก็ถอยเป๊ะการไว้ก้นก็โชว์ไว้ทำมึงตัวกดไปก้นหลับก็ปวดใครได้ใช่การไว้ตัวเป็นเดมอลเนี่ยนะก็อาจจะปวดสำหรับกระลาก็ตามประตูตะบงไล่ลือแทงถือปะสกทีบาร์การเรียกจำผู้โกงก็คือปะสกทีเดียมดอกซาแต่สกทีก็ตัวกดไงมนเนอร์วิธีซินมาเรียบมือก็บ่าซินมาเรียบบ่าน้องการวิธี KKIF บ่าให้กอดบานเมียระบุจังเงินนี้ก็กอดบานหลอกลวงใจบ่าบ่าเปิลตะบูนะยังสู้รอมตะบูเปิลได้ลือท่าถือปักสกทีดังแค่ปีนั้นมีรอมไหมก็ยมสบายใจบอลนะซาแต่กอดสชบอกให้กอดประกดสังเวียนการสกทีเยอะบ่าสู้ยมชี้เนี้ยกอดยมระบายบ่าแต่ยมใจกอดมีที่กอดสมมุติเด็กซาสชบอกกอดติดในกฎจราจรยังยังมาในตัวบอสบอลสปีกฎจราจรบ่าเลยซาได้กบายกฎไม่กฎเริงไม่กฎหันไม่จังยังดังหาการบริหารบัพพอดคือกฎดัดดองบ่าตลอดมาทดลองชุดนี้เนาะเราทดลองจังไปในไทยบ่าปักในไทยปีนั่นคือ first time คือเลือกตัวบงมั้งบ่าเลือกตัวบงบ่าแต่สกสไตล์เนี่ยของซาเปลี่ยนไอ้บางเมียนกูเปรย์กงมันพรอดเลยถ้าเล่นเฉลี่ยตะแคงใหญ่ตะแคงสกทีที่เดี๋ยวเรากดบังมือได้กดบังได้ก็นะยังมีเปียกไปไอ้จังจุนโบกว่าไทยจังใหญ่ปีเจ็ดขนาดไม่ได้แต่ไงบุกไอ้เราได้กูเปรย์มันพรอดแมนเลยจังก็ได้สำหรับย้อมย้อมมีน่ะเปียกสระบอมโอนบนขมายังออกนี่มันเป็นเปียกจุนโบกดฉับจีสบายให้นั่งฉับโจมกูนสองวินยังมันฉับฉับบาดสำหรับกลาพอคนมาเยอะยังหัดหม้อหนึ่งใบชุบนะครับตู้ไงเนี่ยบานชุบไงมุกก้มไปชุบบาป่าสกทีกระจายได้ไหมบ่าบอกเปิดจ้าเนื้อเป็ดดังทางสกทีมีปัญหาบูถึงดอกชูเฉยเป็ดนั้นยังมีดังทางไหนนักเกมมาโจจมดงเพลียมยังดังไงหรือก็ได้สร้างได้สบายจะเปล่าตอนปราบได้ไงเพศสามวยครูเพศสามวยเนี่ยกรงให้กับเนี่ยกับกรงเรียนกับครูกับมันชาติปราบมดมันยังดังกลุ่มบ่าไอ้บุปเป็ดนั้นลือทำเองไปกับเพศมันเนี่ยได้ลงไปเชียร์ตามดังมีไปกับเพศเออคังคือเนาะไปคือมาดังแต่สําหรับยมพอพอได้แต่พอตายมหลอกแม่หลอกแม่ยมพออันยังชุดใส่บานทองไงอาจารย์ก็ทาปักมวยบานทองเชิญบ่คือ3ดองให้จองกลายเนาะอาจารย์อ๋อมือจองให้เนี่ยมอมเนี่ยគាត់ធ្លាប់ไว้มวยดิซันมีชนะมีจังให้ล้อมือจังดอกกาสจังแต่สําหรับกรรมที่ที่จองบานเนี่ยដែលធ្លាប់ชดสว่างជាមួយគ្នាจังเพราะว่าดิซันជាមួយនឹងบานทองก็ធ្លាប់ปักគ្នាដូច3ดองให้บ่ามีชนะมีจังจังจังก็สําหรับเอลซานไปក្នុងจัดเยอะยังจองปะสกทีเยอะเลยก็ยังจองถ้าปะชุดสไลบันทองเจอมาทําอยู่เรื่อยๆคือยังจองปะสกทีเชียงหมองปะสกทีแต่ខ្ញុំមកដឹងថាកាលាក៏សុខធីគាត់វាយក្បាច់មិនគាត់ឈោវាយមិនខ្ញុំដឹងតែឃើញការទៅប្រគល់គាត់ការថយប្រគល់គាត់អត់ថយពេកការវាយប្រគល់គាត់នៅឈោវាយថ្មឹងគាត់បាយប្រគល់ត្រឡប់មកគាត់ខ្លាចស្អីការវាយទៅវិញទៅមកអ្នកណាក៏អាចមានភ័ព្វត្រឡប់នេះកាលាក៏ដោយសារតែយើងហាត់កាលាក៏គឺយើងមានក្បាច់សម្រាប់លើខ្លួនតែយើងប្រហែលត្រង់ណាគឺយើងសម្រាប់ត្រង់ណាបាទបាទសង្គមខ្មែរគាត់ថាសម្រាប់សុខធីគាត់ល្អកន្លែងណាជាងគេយើងដឹងថាគាត់ល្អសម្រាប់តំប្រមហ្នឹងតែយើងចង់ដឹងថាកន្លែងលក្ខណៈពិសេសរបស់គាត់តាមយើងតាមបើតាមចំណុចពិសេសរបស់គាត់គឺខ្ញុំគាត់ខាវឆ្វេងហ្នឹងចំណុចមួយទៀតគឺគាត់បកែផ្ដួលគឺបកគាត់ថាបែងជើងទាញឆោបាទអាហ្នឹងអាចធ្វើយើងដួលច្រើនពេកអស់កម្លាំងដែរណាវាអស់បន្ទុកតាមហ្នឹងដែរបើថាកីឡាករគុនខ្មែរយើងឥឡូវគឺគេយកភាពធន់ភាពរឹងបើយើងមកទឹកដួល4 5ដងមកទឹក4 5ដង5ទឹកយើងមានបន្ទុកអីទៅវាយវាគេព្រោះយើងវាយគេចូលច្រើនណាស់ចូលដួលចូលដួលយើងវាយគេត្រូវ3គេមកដួល3ដងដូចនេះហើយយើងមានបន្ទុកពីណាបាទចុះបន្ទាប់ពីគេដកឈ្មោះសុកធីចេញមានដែរលូចចិត្តក្នុងចិត្តទេថាអាចនឹងគេដាក់ឈុតសរីវណ្ធងមកក្នុងចំណោមធម្មតាពេលគេដកសុកធីណាកូនសាំងប្រហែលជាអាចម៉ាក់3 4នាក់ទៀតហើយកន្លងសឹកស្មើយើងណាតែក្នុងនោះមានគិតថាមានចុះស្រីបន្ថងម្នាក់ដែរអត់ទេមុនបងខ្ញុំក្នុងចិត្តខ្ញុំគិតផងថាធុនមណាតអូបាទបាទធុនមណាតក៏គាត់មានឈ្មោះប្រកួតនៅក្នុងកម្មវិធីនោះដែរបាទអញ្ចឹងខ្ញុំអាចខ្ញុំគិតថាបាយគេសិលិចដកធុនមណាតឲ្យមកដល់ជាតិលើកវាយខ្ញុំវិញបាទអញ្ចឹងណាបើពេលទៅហើយគឺខាងប្រម៉ូទ័រគេតេតតូមមួយគ្រូយកទៅគេប្រាប់មកវិញថាប្រកួតមានបន្ថងដែរបាទបាទចាំបានថាបានថងមិនឋិតនៅក្នុងការគិតរបស់យើងទេបាទដោយសារតែធ្លាប់ប៉ះគ្នា3លើកមកហើយបាទអញ្ចឹងមិនគិតថាប្រហែលជាមានលើកទី4ទេអាចមានដែរតែមិនគិតថាលើកដឹងណាបាទអាចទៅថ្ងៃមុខទៀតចុះលើកប៉ះបានថងទៀតហើយ
เลือกที่4เออ3เลือก4ได้ใจมาเกชนะ2ชนะ2ชนะ1เออยังชนะ1ปន្តែខ្ញុំឈ្នះក្នុងការប្រកួតនោះឈ្នះក្នុងការប្រកួតប្រាក់លានប៉ុន្តែគាត់ឈ្នះខ្ញុំក្នុងការប្រកួតដណ្ដើមពានលោកគ្រូមកសរីបាទឈ្នះខ្សែអវ័តខ្ញុំគាត់ឈ្នះខ្ញុំពីប្រកួតគាត់ឈ្នះលុយធំទាំង2ដោយសារតែការប្រកួតរបស់គាត់ពេលដែលគាត់វាយលុយលុយទួយវាយធំតាគាត់វាយបុកវាយខ្ញុំដល់ពេលដែលគាត់វាយលុយធំគឺគាត់មានភាពបីឆ្លាតរបស់គាត់គឺគាត់វាយឲ្យថយវាយឲ្យថយគឺគាត់ឲ្យយើងវាយបានវិញបាទអញ្ចឹងទៅយើងអត់មានអីត្រូវសំណងពោនេះគឺភាពបីឆ្លាតរបស់គាត់បាទបាទអូអញ្ចឹងមកតែថាវាន់ថងឲ្យលេងលុយធំគាត់ឆ្លាតដែរដល់លុយធំទៀតបាទបាទតាមពិតគាត់ឆ្លាតរហូតហ្នឹងឆ្លាតបាទគាត់ឆ្លាតរហូតសំខាន់យើងត្រូវឆ្លាតដែរយើងត្រូវធ្វើវិធីបំបីគាត់បាទឲ្យបិទទុកបិទណាចាំមើលមួយប្រកួតនេះមើលបាទបាទខ្ញុំចាប់អារម្មណ៍ថាកាលពីជួបក្នុងពានគ្រូម៉ាសរៃកាលនោះរីសានវាយរាប់ម្ដងវាយរាប់អាកាននោះចាំមិនដែរអាហ្នឹងយើងនិយាយមកវាជួបកាលហ្នឹងទៅដំបងហ្នឹងបាទបាទទៅដំបងកាលហ្នឹងចាំមិនដែរជួបទៅលើកដំបងខ្ញុំចេះចោះម៉ូវាយបៃវិថៃវិញបាទបាទហើយចំនួនហ្នឹងគេដាក់ឈ្មោះខ្ញុំគីងកុងហើយដែរបាទកាលប្រកួតថៃឈ្នះហើយមកគេបងមកប្រទេសហ្នឹងគាត់ចាប់គូពីនលោកពូមកស្រីឲ្យខ្ញុំប៉ះច្រើនបន្ថងបាទតបមកក៏ខ្ញុំទឹកមួយខ្ញុំវាយប្រាំសោទឹកពីរខ្ញុំវាយបន្ថងរាប់ទឹកបីបន្ថងឈ្នះទឹកបួនខ្ញុំវាយឈ្នះវិញទឹកខាងចៃគាត់ប៉ុន្តែបន្ទុកខ្ញុំអត់ដឹកស្មានថារហូតដល់ឯកច្ឆានណាបងបើសិនតែយើងក៏មានការវាយមកគាត់រាប់ដែរហើយបើសិនជាក្នុង4ទឹកហ្នឹងខ្ញុំចាញ់គាត់តែ2ទឹកទេទឹក1ថាប្រាំសោទឹក3ខ្ញុំចាញ់ទឹក4ខ្ញុំឈ្នះហើយទឹក5ខ្ញុំចាញ់គាត់បាទប៉ុន្តែទឹក2ខ្ញុំវាយបន្ទុកខ្ញុំឈ្នះមានអបងលេខ5បងប៉ុន្តែខ្ញុំអត់ដឹងថាការដាក់បន្ទុកបែបម៉េចទៅខ្ញុំអត់ស្គាល់ដែរបើរឿងនេះវាកំឡងហ្នឹងហើយកាលហ្នឹងលើកដំបូងមកយើងប៉ះគ្នាក្នុងពីនកំពុងម៉ាសរៃបាទហើយអ្វីដែលយើងវាយកាលហ្នឹងយើងគិតថាបានថងគាត់ថាទឹកក្នុងទឹកនេះមួយមួយភាគច្រើនគាត់នាំមកបន្ទុកយើងអេនសានគាត់គាត់ថាកន្លែងណាដែលគាត់ភាគច្រើនយើងនេះសារទឹកក្នុងទឹក3គាត់វាយត្រូវច្រើនហើយគាត់នៅកាលហ្នឹងប្អូនពាត់ទៅចូលកៃណៃគាត់កៀងជើងកៀងជើងស្ដាំបន្ទាប់មកទឹក4ប្អូនចូលដេញបុកម៉ាត់វិញគាត់ចូលដៃច្រើនគាត់វាយទឹកក្នុងទឹក4ហ្នឹងហើយទឹក5គឺប្អូនគាត់ថាបន្ទុកប៉ុណ្ណឹងគាត់អាចយើងវាងឈ្នះរាប់ហ្នឹងបាទដល់ស្អើទឹកប្អូនថយវាយដែលគាត់ទាត់ប្អូនរួច2ដងអូបាទអញ្ចឹងគឺប៉ុន្តែបន្ទុកហ្នឹងបើសិនជាត្រឹម3 2បែអីអាចទទួលវាថាវាអាចលើកដៃណាក៏បានអញ្ចឹងណាតែឯកឆាន់ថាជួយឯកឆាន់លើកដៃខ្ញុំមើលអត់ប្រាប់អីគឺកាលហ្នឹងបានថងគាត់នៅមានថយមានចូលដែរឬក៏កាលហ្នឹងគាត់ប្រូដែរមុនគាត់វាយហ្មងគាត់ប្រូដែរបើម៉ងក៏ថយដែរថយម៉ងក៏ថយរហៀនអីក៏ចូលវាយដែរតែវាវាយលើកចុងក្រោយលើកទី3ហ្នឹងគាត់ឆ្លាតហ្មងក៏ថយសុទ្ធហ្មងគាត់ធាក់ម៉ងក៏ដេកម៉ងបាទបាទបាយខ្ញុំបាយវាយលើកទី3ដូចជាតដើមលុយធំរបស់ជំទាវគ្រីណាបាទលុយ10000ជាងចេះលុយជិត20000បាទកាលហ្នឹងយើងចាញ់បន្ទុកគាត់ដែរចាញ់បន្ទុកឯកឆានដែរកាលហ្នឹងឯកឆានឯកឆានទៀតបាទកាលហ្នឹងគឺវាយ3ទឹកវាយ3ទឹកបាទឥឡូវយើងមកមកលើកទី2វិញបន្ទាប់ពីយើងចាញ់ពីនគូម៉ាតហើយយើងមកឈ្នះវិញក្នុងការប្រកួតប្រាក់លានហាក់បាទកាលហ្នឹងបានថងបែកបាទហ្នឹងយើងយ៉ាងម៉េចដែរលើកទី2យើងកាលលើកទី2គាត់ថយដែរតែថយតែថយប្អូននឹងតាមវាយតួនណាបើវាយគ្នាបានវាយទៅវាយមកបុកទៅមកតែគាត់ផ្លាត់ចូលកែងទៅគឺគាត់នឹងបាក់ក្តងគេមកអូបាទចូលកែងយើងឯណាកាលហ្នឹងបាទបាទចូលកែងគាត់បាក់ក្តងគេមករួចគាត់ទុយកទៅពេត3ដងពេតគាត់ប្រឈប់បាទក្នុងទឹកតិច4សាំងអាចធ្វើការវិភាគតិចបាទនេះការប្រកួតបោះវ៉ាន់ថងពីលើកទី1មកលើកទី2ហើយលើកទី3គាត់ប្រើបច្ចេកទេសដាក់តិចដដែលឬក៏គាត់ដោតិចតួតិចឬក៏គាត់ដោពីមកប្រកួតគាត់ក៏ដោច្រើនដោហ្មងគាត់មកប្រកួតមកប្រកួតលើកទី1ខ្ញុំថាប៉ះលើកទី1ថាសមត្ថភាពគាត់គាត់នៅល្អគាត់បើបាទបាទហើយបន្ទាប់ពីលើកទី2គឺប្អូនយកឈ្នះគាត់គាត់ថាប្អូនសងសឹកបានសម្រេចបាទមិនដែលទោះលើកទី3គាត់ដោដាច់ឆ្លាស់ហ្មងដូចថាមកស្មាតដល់ហើយគាត់ដោដល់ថ្នាក់ហ្នឹងដោចេកទេសទាំងការវាយនឹងកាត់ដេប៉ាសេគិញចូលលឿនបាទក៏ដោច្រើនអញ្ចឹងមានថាក្នុងចំណោម3ប្រកួតកន្លងមកហ្នឹងលើកទី3ហ្នឹងគឺវ៉ាន់ហុងប្រើភាពវៃឆ្លាតខ្លាំងជាងគេបាទគឺគាត់ប្រើភាពវៃឆ្លាត 80% ក្នុងការប្រកួតមួយហ្នឹងបាទអញ្ចឹងឥឡូវយើងរំពឹងថាលើកទី4ហ្នឹងគាត់ដោខ្លាំងទេដល់ខ្ញុំអត់ទាន់និយាយទេបើសិនតែគាត់ដោក៏ល្អដែរបាទមិនបើសិនតែគាត់ដោក៏ល្អដោយថាគុកការប្រកួតនេះបងធ្លាប់និយាយទៅបាទកាន់តែគ្រប់គ្រងថាក្នុងមួយប្រកួតនេះខ្ញុំឈរនៅកណ្ដាលរិញបើវ៉ាន់ថុងអត់ចូលវាយគឺខ្ញុំអត់ចូលបាទបាទទោះអញ្ញាក្តារមិនមានក៏ញ៉ាំចូលវាយដូចឯងខ្ញុំឈូកណ្ដាររេងបានដល់ថយញ៉ាំបានទៅដាចូលវាយបើសិនតែគាត់បើញ៉ាំដាចូលពីពិភានក៏ថយគេទៅឈូកណ្ដាររេងដែរបាទបាទអូនេះជាតាក់តិចមកបងសាណាណាលេងចិត្តសាសវិញណាអត់មានចិត្តសាសអីក៏អី
គាត់មានភាពវៃឆ្លាតច្រើនណាមករយៈហ្នឹងគាត់ខ្ញុំមើលកៅគាត់មានគាត់វៃបុកផងថយផងដកលេងមកសេះជួយតាមគាត់មកធ្វើអានអរមែនប្រហែលពួតចុងក្រោយគាត់គឺគាត់តែចាញ់សោះបាទតែមានប្អូនហ្នឹងចាញ់ឈ្នះចាញ់ឈ្នះបាទឈ្នះ8 9ហ្នឹងចាញ់មួយឈ្នះ9 10ចាញ់មួយបាទឃើញដែរឃើញការសម្ភាសរបស់ឈុតត្រែបន្តគាត់ថា10គូចុងក្រោយគឺគាត់ព្យាយាមវៃវៃបុកបុកដើម្បីយកចិត្តអ្នកគ្រប់គ្រងបាទគាត់គាត់គឺតម្រូវចិត្តអ្នកគ្រប់គ្រងអញ្ចឹងការប៉ះអេលីសានេះគាត់ក៏បង្ហើបដែរបាទចង់ស្ដាប់ការសម្ភាសរបស់បានថងគាត់ថាតាមយុទ្ធសាស្ត្ររបស់គាត់ស្បែកគុណខ្មៅគឺមានថយមានបុកអញ្ចឹងតែបើសិនជាដៃគូប្រកួតគាត់ស្នើចង់ឲ្យបុកក៏គាត់បុកបានដែរបាទឥឡូវលីសានក៏តែងតែស្នើក្នុងចិត្តរបស់ខ្ញុំហ្មងវាកាន់បានថងអាមាត់ឲ្យខ្លីហ្មងបើសិនជាបានថងបុកថ្ងៃដើមសៃវ័នទី4ហ្នឹងទោះបានថងវាយខ្ញុំស្រឡប់ខ្ញុំលើកមួយសុខចិត្តហ្មងបាទហើយខ្ញុំស្រឡាញ់អ្នកបុកវាយខ្ញុំស្រឡប់គឺខ្ញុំសុខចិត្តខ្លួនឯងថាគាត់មានសមត្ថភាពគាត់បុកខ្ញុំហើយគាត់វាយខ្ញុំមកស្លាប់ទៀតអញ្ចឹងខ្ញុំគាត់ថាសមត្ថភាពគាត់ខ្លាំងគាត់ឡើងខ្លាំងមែនទេហើយខ្ញុំសប្បាយចិត្តនឹងទទួលយកបាទបាទអញ្ចឹងនេះគឺជាពាក្យពេចន៍របស់គ្រូសាំងបាទសាំងគុនខ្មែរដែលគាត់ប្រាំផ្ញើទៅកាន់ដៃគូរបស់គាត់បាទឈុតសេរីវ៉ាន់ថងដែលអ្នកទី2នឹងត្រូវធ្វើការប្រកួតជាមួយគ្នានៅដើមខ្សែក្រវ៉ាត់និងប្រាក់លៀនបាទប្រាក់ប្រហែលលៀនហ្នឹងលោកខ្មែរជាតិ12លៀនបាទគិតជាដុល្លារហ្នឹងចូល3000ដុល្លារបាទ3000ដុល្លារលុយធំដែរតែមកប្រកួតទេបាទគឺដែលស្ថានីយ៍ទូរទស្សន៍ PNN បាទជាអ្នករៀបចំឡើងនៅថ្ងៃអាទិត្យនេះម្ដងបាទបាទនិយាយទៅថ្ងៃនេះថ្ងៃច័ន្ទដើមសប្ដាហ៍ចឹង5ថ្ងៃទៀតថ្លឹងគីឡូបាទបាទ5ថ្ងៃទៀតថ្លឹងគីឡូបាន4ថ្ងៃទៀតថាបាន4ថ្ងៃទៀតបាទហើយបើនិយាយទៅយើងហាត់ពេញតាំងពីមុននឹងទៀតបាទខ្ញុំត្រៀមនឹង4អាទិត្យហើយ4អាទិត្យហ្នឹងអឺសាំងប្រកួតចុងក្រោយពេលណាខ្ញុំប្រកួត4ប្រកួតចុងក្រោយខ្ញុំវាយអត់ដល់3ទឹកអត់ដឹងថាបាយយើងច្រើន3ទឹកចាស់4 4 5ប្រកួតចឹងគាត់ចង់ដឹងថាប្រកួតចុងក្រោយដាំងពីប្រហែលជា2អាទិត្យឯមុនទេអត់ទេតែប្រកួតសប្តាហ៍មុនដែរបងសប្តាហ៍មុនដែរនៅអេ2អាទិត្យមុនពីអាទិត្យមុនបាទនៅត្បូងខ្មុំខាងអូរ៉េងអើបាទចឹងប្រកួតក្រោយប្រហែលប្រកួត4ប្រកួតចុងក្រោយនេះយើងអត់សូវចាយប្រហែលប្រហែលទេបាទ5ប្រកួតចុងក្រោយហ្នឹងអត់ចាប់ទឹកទេអត់ចាប់ទឹកទឹកមួយថោតទឹកមួយចិត្តចុះថ្ងៃ4ហ្នឹងចាប់ទឹកអត់ទេថ្ងៃ4ហ្នឹងទោះខ្ញុំអត់ចាប់ទឹកក៏ខ្ញុំសប្បាយចិត្តដែរបាទតែការប្រកួតនេះមាន5ទឹកហើយលោកម៉ៃជា5ទឹកបាទ5ទឹកសម្រាប់សាំងគាត់ថាប្រកួតជាមួយវ៉ាន់ថង3ទឹកហើយនឹង5ទឹកគាត់ថាមួយណាអាចប្របាក់ខ្លាំងសម្រាប់យើងសម្រាប់ខ្ញុំមួយណាក៏បានដែររបស់សារបើសិនជាប្រកួត3ទឹកវ៉ាន់ថងក៏ប្រើភាពឆ្លាតដោយសារគាត់បាយយកពិន្ទុសុទ្ធមកបាទបើសិនជាប្រកួត5ទឹកក៏អាចមានចេញចូលឲ្យយើងវាយបានក៏ម្ដាយអីសប្បាយចិត្តមិនថា5ទឹកបានវាយម្ដាយខ្ញុំសប្បាយចិត្តតែយ៉ាងទឹកវាយម្ដាយតែគេដាក់មកយើងវិញច្រើននឹងចាញ់ទុបតារ៉ាហ្នឹងចុះមកម្ដាយទៅថាបើម្ដាយនឹងសេចទៅអូហើយឡំម្ដាយទៅណាម្ដាយសេចរាប់អីទៅបាទបាទអញ្ចឹងនេះគឺជាចំណាប់អារម្មណ៍បាទហើយនឹងគេហៅថាពាក្យពេចន៍បាទបាទយើងកុំប្រដោះដាក់ពាក្យបោះសម្ដីណាវាដូចជាធ្ងន់ពេកយើងថាពាក្យពេចន៍បាទដែលអេលីសាំងក៏បានផ្ដាំផ្ញើតាមរយៈកម្មវិធី5855 Talk Show របស់យើងទៅកាន់ឈុតសរៃវ៉ាន់ថងបាទបាទហើយវ៉ាន់ថងហ្នឹងក៏គាត់ត្រៀមដែរបាទវ៉ាន់ថងក៏ត្រៀមដែរបាទដោយសារតែអ្នកទាំងពីរអត់មានការវិភាគប្រកួតជើងឯកថ្នាក់ជាតិទេបាទអញ្ចឹងគឺចាំប៉ះគ្នានៅថ្ងៃអាទិត្យទី4ខែកុម្ភៈបាទឆ្នាំ2024ខាងមុខនេះតែម្ដងបាទវេលាម៉ោង1រសៀលនៅស្ថានីយ៍ទូរទស្សន៍ PNN បាទវាយគូក្រោយគេហ្មងណាគូឯកទៅបាទគូឯកក្រោយគេអូដឹងតែក្រៅទៀតឡើងមកជាតិបាទបន្ទាប់ពីខ្ញុំវិភាគខ្ញុំអីខ្ញុំធ្លាប់វិភាគដែរឯគូនោះឃើញខមមិនបងអូនច្រើនគាត់ថាបើអេសានគាត់នៅយុទ្ធសាស្ត្រដើរចូលវាយវ៉ាន់ថងទៀតគឺនៅភាគរយវ៉ាន់ថងឆ្នះវ៉ាន់ថងឆ្នះច្រើនអញ្ចឹងឥឡូវអេសានគាត់ប្រាប់ឲ្យតាយុទ្ធសាស្ត្ររបស់គាត់លើកនេះបាច់របស់គាត់នៅដាល់ទេតែអ្វីដែលគាត់ដូរគឺបើវ៉ាន់ថងអត់ចូលវាយគឺគាត់អត់ចូលដែរបាទបាទចូលបាទអាហ្នឹងខ្ញុំចាប់អារម្មណ៍មួយកាលមើលមីឃាវាយជាមួយនឹងអេលីតចម្រើនបាទអេសានប្រហែលគាត់ចាំបានដែរបើថាហ្នឹងលីតចម្រើននៅមួយនេះសានបាទនេះចំបានគាត់គាត់ប្រភេទកលាគាត់ថយយ៉ាងតើគាត់ថយតាត់ដល់ពេលប៉ះមើលមីឃាមើលមីឃាអត់ចូលអត់ចូលតែមើលមីឃាគាត់លឿនបាទឈរវាយចឹងថយប៉ាំងប៉ាំងចឹងគាត់ឈរមកកន្លែងទៅគាត់អត់ចូលតើពេលចឹងលីចំបានគាត់ក្រាំងដែរអត់មានបន្ទូលរាប់តែចូលចូលអត់ចោះអាហ្នឹងជាយុទ្ធសាស្ត្ររបស់កលាករផ្សេងផ្សេងតែយើងអត់ឲ្យលីសាំងគាត់និយាយយុទ្ធសាស្ត្រគាត់ថាអ្នកគាត់ត្រូវវាចឹងតែយើងសួរយុទ្ធសាស្ត្រឯងគាត់ថាយើងថាសួរទៀតទៅគឺខាងនោះដឹងតែគាត់ក្នុងចិត្តរបស់គាត់គាត់ត្រៀមលៀងខ្លួនគាត់ដឹងថាក្បាច់តាបាទក្បាច់តាអញ្ចឹងអ្វីដែលអេលីតសាំងគាត់បានលើកឡើងមុននេះមិនមែនជាយុទ្ធសាស្ត្រទេបាទបាទគឺជាគេហៅថាការតាំងចិត្តរបស់គាត់ការតាំងចិត្តរបស់គាត់ជាតាក់តិចរបស់គាត់ជាកង់ល្បិចរបស់គាត់បានន័យថាបើសិនជាវ៉ាន់ថងថយបាទគាត់អត់ចូលតាមបាទគឺគាត់នៅឈលកណ្ដាលសង្វៀនបាទអញ្ចឹងធម្មតានៅពេលដែលភីគីម្ខាងថយភីគីម្ខាងអត់ចូលតាមនៅកណ្ដាលសង្វៀនអញ្ចឹងលោកកញ្ញាកណ្ដាលនឹងហៅអ្នកដែលថយទៅឲ្យចូលមកវិញបាទនេះគឺជាច្បាប់កីឡាប្រដាល់គុណខ្មែររបស់យើងបាទអ្នកថយគឺថាមកអត់ណាបាទមិនមកលោកកញ្ញាកណ្ដាលមានហើយបាទ
ចឹងលីតសាំងក៏តាំងចិត្តថាចុះឆ្ងល់បើអញ្ចឹងអា3លើកអា3លើកមុនយើងមិនធ្វើចឹងដែរក៏ប៉ុន្តែកាលហ្នឹងខ្ញុំគិតថាវាយទី1ខ្ញុំចង់វាយឲ្យក្រៅកម្មវិធីឲ្យគេចង់បានយើងទី2ហើយខ្ញុំដឹងស្រាប់ថាពុកម៉ែបងយើងក៏ចង់ឲ្យកលាករយើងវាយចាញ់គ្នា3ទឹកដល់3ទឹក5ទឹកគាត់ចង់យកតេទៀងឬថាក៏ក្រៅក្នុងប្រចាំឆ្នាំគូណាដែលវាយក្រៅជាងគេគូណាដែលវាយល្អមើលជាងគេឥឡូវបងយើងក៏លេខទៅមើលវ៉នគេហាត់អីគេបង្កើតកម្មវិធី3ទឹកដើម្បីវាយឲ្យកលាករវាយឆ្លប់ទឹកមួយគេមានប្រាក់រង្វាន់បំណិះរបស់គេបាទដើម្បីអីដើម្បីគេយកកលាករមកគឺគេបុកឲ្យវាយគ្នាបងបាទអ្នកណាឆ្លប់ក៏គេសុបាយចិត្តដូចស្អីគេមានឧបត្ថម្ភអ្នកវាយឆ្លប់ទៀតបាទបាទចឹងថាយើងគួរតែអោទៅគេបុកវាយឲ្យគេមានទឹកប្រាក់ឧបត្ថម្ភយើងដូចស្អីចឹងគេមានកម្មវិធីបង្កើតគូណាដែលល្អប្រចាំឆ្នាំសម្រាប់ពួកគេបាទ